មកដល់ថ្មីមួយគ្រឿងទៀតហើយមកដល់ថ្មីមួយគ្រឿងទៀតហើយម្ដងនេះរៀងប្លែកតិចបាទបងប្អូនបាទរៀងប្លែកបន្តិចបាទតាក៏មកម្ដងពុកម៉ែបងប្អូនបាទ05ប៉ុង1ពុកម៉ែបងប្អូនបាទប៉ុងភ្លើងណាពុកម៉ែបងប្អូនបាទពណ៌ទឹកប្រាក់បាទថ្មីខ្លាំងណាស់មួយគ្រឿងនេះបាទដោះក្អែលរៀបចំហើយរួចរាល់ហើយត្រៀមឡើងទីផ្សារហើយបាទពុកម៉ែបងប្អូនបាទនេះ 05បាទប៉ុង1បាទប៉ុងភ្លើងបាទថ្មីណាស់គ្រឿងនេះបាទយូរយូរទិញបានមួយបាទភេតាកម្មាបាទថ្មីដល់ថ្មីយើងមិនទិញយកមកលក់បងប្អូនបាទនេះគុជហើយអីហើយថ្មីណាស់មើលទឹកថ្នាំមួយជុំបងប្អូនបាទលើបចាំងឆ្លោះគុជឃើញមុខពុកម៉ែបងប្អូនបាទមើលមុខឃើញបាទគុតតាគៀកគុតអីនៅស៊ីនណាបងប្អូនបាទកង់ថ្មីអីថ្មីបាទមាន មានកាងពីក្រោយបាទហើយត្រង់អីនៅស្អាតពុកម៉ែបងប្អូនបាទនេះកំពុងចាក់ឆ្កឹះចាក់ឆ្កឹះដោះប៉ូលេបាទមើលសាច់ត្រង់សាច់អីបាទប្រឡាក់តែដីទេពុកម៉ែបងប្អូនបាទបុកប៉ះអត់មានទេបាទឡានថ្មីឡានបុកប៉ះប្រាប់ថាបុកប៉ះឡានថ្មីប្រាប់ថាថ្មីពុកម៉ែបងប្អូនបាទនេះថ្មីណាស់ពណ៌ទឹកប្រាក់05ប៉ុង1បាទប៉ុងភ្លើងបាទឡានថ្មីឡានរៀបចំហើយបាទពុកម៉ែបងប្អូននេះ ទឹកថ្នាំឲ្យភ្លឺដូចកញ្ចក់ចឹងបាទមួយគ្រឿងនេះលះដាច់តែម្ដងទឹកថ្នាំបាទតបតែងហើយបាទនេះកម្រាលជើងបាទពូកស្បែកកម្មញ៉ៃស៊ីនណាពុកម៉ែបងប្អូនបាទនេះថ្មីណាមួយគ្រឿងនេះបាទចូលមកខាងក្នុងមកគឺថ្មីញាក់សាច់បាទពុកម៉ែបងប្អូនបាទនេះមានស្រោមចកោតមានកម្រាលតាបឡូបាទពូកពូកកម្មញ៉ៃស៊ីនតែម្ដងពុកម៉ែបងប្អូនអើយបាទនេះជាងទ្វារជាងអីនោះនេះនៅអេមមកខ្ចីញញតែម្ដងពុកម៉ែបងប្អូននេះ មិនដាច់ប៉ាត់តែម្ដងពុកម៉ែបងប្អូនអើយមកគ្រឿងនេះបាទខាងក្នុងអីលះដាច់ប៉ាត់ខាងក្រៅក៏លះដាច់ដែរពុកម៉ែបងប្អូនបាទតាកម្មាមកគ្រឿងនេះបើនិយាយពីទឹកថ្នាំរកលៀតបាទឲ្យអ៊ូយតែម្ដងពុកម៉ែបងប្អូនអើយនេះនេះអញ្ចឹងពុកម៉ែបងប្អូនដែលត្រូវការបាទប្រភេទតាកម្មាឡានដឹកឡានអីបាទនេះយូរយូរទិញបានមួយឯងពុកម៉ែបងប្អូនបាទអត់មានច្រើនទេយូរយូរបានមួយឯងបាទដល់តែថ្មីយើងមិនទិញយកមកលក់ពុកម៉ែបងប្អូនណានេះ 05បាទប៉ុងភ្លើងបាទនេះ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 មានលុកអីគេអីគេទៀតបាទមកយ៉ាទឹកថ្នាំភ្លឺដូចកញ្ចក់ចឹងបាទហើយគុជនេះខ្ញុំដាក់ឲ្យថ្មីតែម្ដងបងប្អូនណាបាទនេះឡើងគុជឲ្យថ្មីភ្លឺបាទដាក់លេខអីពីអក្សរ AI ពុកបងប្អូននេះបងសិននេះបងអត់ដោះជូតដីវាបងប្អូនបាទនេះ លេខកូដធ្នឹមលេខកូដអីនៅស៊ីនទាំងអស់តែម្ដងពុកម៉ែបងប្អូនអើយបាទនេះអត់មានបុកប៉ះអីទេបាទឡានបាទនោះចៅខ្ចងគល់ដបលគល់អីអត់ដែលដោះហើយបាទនេះភេទឡានស្អាតណាពុកម៉ែបងប្អូនបាទមានដបលហើដបលដបលវាហើយបាទដបលហើយពីលើបាទកាចាស់ទឹកថ្នាំខ្ញុំធានាជូនថាឡាននេះទឹកថ្នាំ10000លះដាច់តែម្ដងពុកម៉ែបងប្អូនបាទនេះ លឺតែម្ដងទឹកថ្នាំមកស្គុតតាគៀអីនៅសងខាងបងប្អូនបាទនេះនេះមកស្គុតទូចនេះហ្នឹងពុកម៉ែបងប្អូននេះដែលមានប៉ះសោដល់ហើយណាមើលនេះមិនហ៎មិនខ្លាំងពុកម៉ែបងប្អូនអើយបាទចឹងពុកម៉ែបងប្អូនដែលត្រូវការចាប់អារម្មណ៍អីខលមកបាទតម្លៃល្អបាទតម្លៃល្អបាទអរគុណច្រើន តន់ហើយអស់ហើយជាអខ